អាយដាមអភិសន្តិបណ្ឌិតសសុខាអញ្ជើញសំណេះសំណាលជាមួយសិស្សានុសិស្សប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិដែលទទួលបាននិទ្ទេស A ក្នុងឆ្នាំសិក្សា 2023-2024 ព្រឹកថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2024អាយដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគមការងារចុះមូលដ្ឋានខេត្តព្រៃវែងបានអញ្ជើញជាអធិបតីក្នុងពិធីសំណេះសំណាលជាមួយសិស្សានុសិស្សប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិដែលទទួលបាននិទ្ទេស A ក្នុងឆ្នាំសិក្សា 2023-2024 នាសម័យប្រឡង8តុល្លារឆ្នាំ2024នៅខេត្តព្រៃវែងមានប្រសាសន៍ក្នុងឱកាសនោះអាយដាមស៊ុនសូម៉ាលីនអភិបាលនៃគណៈអភិបាលខេត្តព្រៃវែងបានលើកឡើងថាក្រមដំបូលនៃសន្តិភាពនិងការអភិវឌ្ឍដែលស្របនឹងការរីកចម្រើននៃបច្ចេកវិទ្យារបស់ពិភពលោកការទទួលបានចំណេះដឹងដែលបានមកពីការខិតខំសិក្សាស្រាវជ្រាវរបស់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សព្រមទាំងឪពុកម្ដាយក៏ដូចជាអាណាព្យាបាលដោយមានការជ្រោមជ្រែងគ្រប់អ្នកពាក់ព័ន្ធពិសេសការឧបត្ថម្ភគាំទ្រនិងការលើកទឹកចិត្តពីថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់បានធ្វើឲ្យវិស័យអប់រំយុវជននិងកីឡាខេត្តព្រៃវែងកាន់តែរីកចម្រើនជាបន្តបន្ទាប់ក្នុងនោះការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំសិក្សា 2023-2024 ខេត្តព្រៃវែងបេក្ខជនដាក់ពាក្យប្រឡង 8,373 នាក់ស្រី 4,629 នាក់បេក្ខជនមកប្រឡង 8,273 នាក់ស្រី 4,592 នាក់បេក្ខជនប្រឡងជាប់6,789នាក់ស្រី4,000នាក់ស្មើនឹង 82.6% ស្រី 87.11% ក្នុងនោះសិស្សជាប់និទ្ទេស A ចំនួន119នាក់ស្រី71នាក់កើនឡើង34នាក់សិស្សជាប់និទ្ទេស B ចំនួន767នាក់ស្រី483នាក់សិស្សជាប់និទ្ទេស C ចំនួន1583នាក់ស្រី1023នាក់សិស្សជាប់និទ្ទេស D ចំនួន2294នាក់ស្រី1342នាក់សិស្សជាប់និទ្ទេស E ចំនួន2028នាក់ស្រី1082នាក់អាយដាមអភិសន្តិបណ្ឌិតសសុខាបានមានប្រសាសន៍លើកឡើងថាក្មួយៗសាសានុសិស្សដែលបានប្រឡងជាប់និទ្ទេស A ទាំងអស់គ្នានេះគឺជាធនធានមួយដ៏សំខាន់ក្នុងការជួយពង្រឹងវិស័យអប់រំក្នុងប្រទេសកម្ពុជានិងជាសសរទ្រូងសម្រាប់ប្រទេសនិងត្រូវខិតខំសិក្សារៀនសូត្រនៅជំនាញឯកទេសដែលខ្លួនចង់សិក្សាឲ្យកាន់តែខ្លាំងឡើងបន្ថែមទៀតដើម្បីធ្វើយ៉ាងណាជួយអភិវឌ្ឍប្រទេសជាតិនិងក្រុមគ្រួសាររបស់ខ្លួនកាន់តែរីកចម្រើនទៅមុខជាលំដាប់ក្រោមការដឹកនាំប្រកបដោយភាពវៃឆ្លាតរបស់ប្រមុខរាជរដ្ឋាភិបាលបាននឹងកំពុងយកចិត្តទុកដាក់យ៉ាងខ្លាំងលើវិស័យអប់រំជាក់ស្ដែងសម្ដេចបានណែនាំឲ្យក្រសួងអប់រំនិងកម្មវិធីអប់រំដើម្បីកសាងធនធានមនុស្សឲ្យឆ្លើយតបទៅនឹងតម្រូវការទីផ្សារការងារក្នុងយុគសម័យ Digital និងសេដ្ឋកិច្ចប្រកបដោយជំនាញអាយដាមអភិសន្តិបណ្ឌិតបានថ្លែងបន្តទៀតថាឆ្លងកាត់កំណែទម្រង់ជាបន្តបន្ទាប់លទ្ធផលដែលយើងទទួលបានគឺគុណភាពនៃវិស័យអប់រំនៅកម្ពុជាមានការផ្លាស់ប្ដូរជាវិជ្ជមានគួរឲ្យមោទនភាពអាយដាមអភិសន្តិបណ្ឌិតសសុខាបានមានប្រសាសន៍បន្ថែមថាលទ្ធផលដែលក្មួយក្មួយទទួលបានដូចបាននេះបានបញ្ជាក់ឲ្យឃើញថាលោកគ្រូអ្នកគ្រូពិតជាមានសមត្ថភាពមនសិការវិជ្ជាជីវៈខ្ពស់និងការយកចិត្តទុកដាក់ដោយបានបញ្ចេញអស់ពីកម្លាំងកាយចិត្តគួរឲ្យកោតសរសើររួមចំណែកអភិវឌ្ឍប្រទេសជាតិប្រកបដោយកិត្តិយសនិងភាពថ្លៃថ្នូរជាទីបំផុតក្នុងឱកាសនោះដែរអាយដាមអភិសន្តិបណ្ឌិតបានផ្ដល់នៅថវិកាឧបត្ថម្ភលើកទឹកចិត្តដល់សិស្សានុសិស្សប្រឡងជាប់និទ្ទេស A ចំនួន119នាក់ក្នុង1នាក់ទទួលបានថវិកាចំនួន300ដុល្លារសរុបថវិកាចំនួន 35,700 ដុល្លារនិងនាយកសាលា28នាក់ក្នុង1នាក់ថវិកាចំនួន 200,000 រៀលសរុបថវិកាចំនួន 5,600,000 រៀលពីខ្ញុំបាទកៅរដ្ឋាទូតអនឡាញ Thin Am ដំបូងគេនៅកម្ពុជារាយការណ៍ពិសេសចេញពីខេត្តព្រៃវែង
អនេកអូតូមានលក់នឹងទទួលកម្មង់ឡានអគ្គិសនីគ្រប់ប្រភេទសូមទំនាក់ទំនង012និង016 9 88 234